អត់ចេះកុំព្យូទ័រអត់ចេះប្រើប្រាស់អ៊ីមែលអត់ចេះប្រើប្រាស់ Telegram អត់ចេះប្រើប្រាស់ទាំងអស់ហ្នឹងចាញ់គេហើយគឺភាសា technology ភាសា IT ហើយធ្វើជាថៅកែក្រុមហ៊ុនបើលោកគ្រូអ្នកគ្រូអត់ចេះប្រាំភាសាទេលោកគ្រូអ្នកគ្រូនឹងរស់ស៊ីចាញ់ភាពបុគ្គលិកចាញ់ភាពដៃគូទៀតចេះភាសាភាសាទីមួយសំខាន់ណាស់ភាសាខ្មែរខ្លួនឯងទាំងឯងភាសាជាតិដែលយើងប្រើប្រាស់ខ្ញុំចាញ់គេកន្លែងហ្នឹងខ្ញុំអត់ចេះអក្សរខ្មែរខ្ញុំអានដាច់ខ្ញុំអានយឺតណាស់ខ្ញុំមើលអង់គ្លេសខ្ញុំដឹងភ្លាមខ្ញុំមើលខ្មែរ3ម៉ោងមកតាន់យល់អានដាច់សរសេរបានប៉ុន្តែខុសខ្ទង់អញ្ចឹងសំខាន់ណាស់ចេះភាសាដើមទី2ចេះភាសាសកលភាសាសកលភាសាអន្តរជាតិជាតិណាក៏ត្រូវចេះដែរអញ្ចឹងគេអត់ខ្វល់ណាឯងតុងព្រោះចេះតិចចេះច្រើនទេណាឯងប្រើការបានបានឯងអាហ្នឹងអង់គ្លេសសំបីចឹងថ្ងៃក្រោយខាងប៉ុណ្ណាក៏ដោយអង់គ្លេសនៅតែលេខថោឡូយ៉ាងសំខាន់ចេះអង់គ្លេសអញ្ចឹងអង់គ្លេសនឹងយើងប្រើរងថ្ងៃទីទីក៏យើងអាចប្រើបានដែរសំខាន់ភាសាទី3ភាសាជំនាញរបស់យើងបើសិស្សគេថាណៃយើងខាងអីអាហ្នឹងហើយភាសារបស់យើងណៃយើងខាងកុំព្យូទ័រភាសាណៃឯងភាសាជំនាញបើណៃបានរៀនទេណៃរុស្ស៊ីខាងអីគេខាងមហូបណៃឯងសិក្សាមហូបនឹងទៅអាស៊ីមហូបអាស៊ីហ្នឹងបើណៃធ្វើខាងភាសាណៃសិក្សានឹងភាសាណៃឯងជំនាញរបស់អ្នកឯងភាសាជីបដែរអានឹងភាសាជីបណាភាសាយើងជំនាញបាទភាសាទី4គឺភាសាបច្ចេកវិទ្យាលោកគ្រូអ្នកគ្រូអត់ចេះកុំព្យូទ័រអត់ចេះប្រើប្រាស់អ៊ីមែលអត់ចេះប្រើប្រាស់ Telegram អត់ចេះប្រើប្រាស់ទាំងអស់ហ្នឹងចាញ់គេហើយភាសាទី4គឺភាសា technology ភាសា IT ត្រូវតែចេះធ្វើតកែគេត្រូវតែចេះអស់ហ្នឹងបើអត់ទេគឺ family business រហូតមកជីវិតបាទលើកលែងតែយើងជួគេមកធ្វើមករ៉ាន់ហើយទី5អានឹងធ្វើឲ្យក្រុមហ៊ុនងាប់ព្រោះ business ដើរល្អម្ល៉េះគឺភាសាឆ្លៀសអារម្មណ៍ភាសាឆ្លៀសអារម្មណ៍ PR soft skill ទំនាក់ទំនង relationship ទាំងអស់ soft skill ដែលយើងត្រូវការទំនាក់ទំនងមួយសង្គមទន់ភ្លន់រស់រាយរាក់ទាក់វិជាប្រៃធៀបអេយ៉ាបន្តអមមានសិលធម៌ទាំងអស់ហ្នឹងភាសាឈ្លាសអារម្មណ៍ត្រូវតែមានណៃអមមានភាសាឈ្លាសអារម្មណ៍ណៃនៅមុខគេអោនណៃថយក្រោយគេជេរណៃនៅមុខគេធ្វើណៃថយក្រោយគេមិនប្លាយភាសាឈ្លាសអារម្មណ៍គឺភាសាទិញទឹកចិត្តដោយធ្វើអត់បាច់ចាំចៃលុយភាសាឈ្លាសអារម្មណ៍គឺភាសាទឹកចិត្តដែលទិញដោយ reverse psychology ចិត្តសាស្ត្រផ្ទុយចិត្តសាស្ត្រផ្ទុយអាមេរិកាំងជួយចិត្តប្រាណាស់ឥឡូវក្នុងឆាកទាំងអស់នេះឲ្យតែខ្ញុំបរៀនងាកមកក្មេងវិញប្រដាស់ខ្ញុំងាកមកវាលោឡើងហើយយើងដឹងតែណាគេហើយក៏លុករងថ្ងៃប៉ុន្តែបើគ្រូស្លាប់អត់ខ្វល់ទេហើយក៏អត់ pick on ដែរអត់បាត់ចាប់មហុយគាត់ណានិយាយមកមកថ្ងៃណាមួយគាត់មកគាត់ដូចស្ទក់ស្ទក់អីនិយាយដល់គាត់ស៊ីខ្លួនមួយដល់អត់សូវស្រួលទេណាយើងរៀនចប់អស់ហើយយើងថាឆ្នាក់ទាំងអស់គ្នាក៏មកតន់ទៅថ្ងៃនេះអរគុណដេវីតមួយដែលគាត់បានស្ងៀមស្ងាត់ហើយគាត់អត់លោឡាថ្ងៃនេះគាត់កែប្រែល្អមែនតែនហើយជួយឲ្យឆ្នាក់យើងបានជោគជ័យថ្ងៃនេះហើយអរគុណនៅភាពស្ងាត់ខាត់ចាស់ទុំរបស់គាត់អូចាស់ដៃប្រាលទៅគាត់ងើបឡើងស្លាំងកាំងអញ្ចឹងក៏អត់ដឹងថាម៉េចទេតែចេញតែបាត់មួយចៃអស់អញ្ចឹងថាដេវីតចាំសេះក្មួយសៀវខ្លួនគាត់ក្មួយក្តៅខ្លួនហើយក្មួយកើតអីអត់មានណាមើលញ៉ាំឆ្នាំនៅហើយនៅផ្ទះកើតអីក្មួយហើយមិនបានចេះរងថ្ងៃមានរឿងច្រើនទេហើយក្មួយអត់មានបញ្ហានៅផ្ទះមកអាឈឺគ្នាមែនទេឬក៏ក្មួយអត់មានផ្ទះនៅឬក៏នៅផ្ទះគេធ្វើបាបរឿងច្រើនសួរដល់ចំណុចមួយយំហ៊ូលក្ខណៈភាកច្រើនអ្នកប៊ូលីអ្នករងរឿងសិតតែអ្នកវិកតឹមអាហ្នឹងថ្ងៃក្រោយអ្នកអ្នកហ្នឹងគឺទៅជា your pet student pet ជាមេថ្នាក់ទៀតយើងកែជីវិតក៏បានល្អទៀតអញ្ចឹងក្នុងការបរៀនគ្រូគេមានច្រើនចិត្តសាស្ត្រ